ចរករពុត្រពួនពុត្រពួនអូនចង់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 ទិញខ្ទឹមវិញទៅទិញស្អីបានខ្ទឹមហ៎ហ៎អញ្ចឹងសត្វទៅឆ្ងាញ់ហ៎តែចិត្តយកឆ្ងោមួយគីឡូម៉ានគីឡូ10000ដាក់មួយគីឡូហ៎ម៉េចអស់បានមួយគីឡូឯងទាំងអស់ហ្នឹងឯងអឡូមកយកទាំងអស់ហ្នឹងទៅចឹងទាំងអស់ហ្នឹងអត់បាន1គីឡូយកទាំងអស់ទៅអត់បាន65ម៉ាចចឹងយកយកនេះរ៉ាម៉ានហ្នឹងហ្នឹងម៉ានខំចាំ7ខំចាំ7ខំហើយម៉ានបានទៀតហ៎665 6500មានស្អីទៀតទេចោះខ្ទឹមអត់យកខ្ទឹមទេខ្ទឹមឆ្លាក់ខ្ទឹមគេលក់ទាំងក្របទាំងដុំអាខ្ទឹមខៀវនោះសរីនទេអើគេធ្វើអីចោះគេឆ្ងោហ្នឹងដាក់ខ្ទឹមខ្ទឹមនោះណែធ្វើម៉េចធ្វើចឹងខាវមកណាទៅទេណាហត់ដឹងទេធ្វើម៉េចធ្វើតែចិត្តទេតោះដើមជុំហ្នឹងម៉េចមួយសុំ5000វិធានហ្នឹងនាងហ៎មានលុយហ៎ឲ្យគាត់សុំលុយខ្ញុំអត់មានគេនឹងមាននោះនោះអ្ហ៎
ឡូអាមើលគួរទៀតហើយមនអីគេមនហ្នឹងមនថៃចុះអាម៉េចអាមួយមានជើងមើលអត់ជើងខុសគ្នាហើយអានោះអូខេតេងគេកាត់ជើងយកតេងជើងមានគេតេងជើងអញ្ចឹងយើងលោកតាតួខ្លួននេះគេអត់លោកជើងទេអញ្ចឹងគេលោកតាតួខ្លួនអត់លោកជើងទេអញ្ចឹងជើងក៏តាមកអញ្ចឹងដាក់ចាស់គ្រឿងនេះលោកមិនដាក់គ្រឿងឯច្រើននោះប៉ុន្មានទាំងអស់ហ្នឹងប៉ុន្មានមើលអាគ្រឿងនេះយកទាំងអស់មើលតម្លៃប្រហែលគ្នាទៅហើយចា1500មានតែទៀតទេអញ្ចឹងអត់មានគ្រឿងនំទៀតទេកសោមពងអីលើមើលប៉ុន្មានហ្នឹងប្រហែល17000 1000គីឡូ1គីឡូ1ខាងកន្លះអូអាយ៉ាខកចេដើមជុំសិនចាំទិញចាំបោះមកទិញទៅដើមមើលជុំសិនណាអានឹងតែនឹងមកអនុគេហត់តែស្លោអនុទេចាប់ទាំងងាយអីហ៎ចាំមកវិញតិចអញ្ចឹងតិចចាំតែ3ថ្ងៃគេយកអរិញអូនោះទេដើមជុំចាំមកវិញមើលណាច្រើនជាងគេអនុល្អល្អនាងអើចាស់គ្រូនឹងឯងនេះចាស់គ្រូនឹងឯងនេះចាស់គ្រូនឹងឯងនេះពងលុយអីបានណាបាទដាក់ថតអូថតហើយអញ្ចឹងហ្នឹងម៉ាម៉ាហ្នឹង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 មួយមកឡើង3000 2មកឡើង4000អញ្ចឹងហ្នឹងតោះសួរគេនាងកាននាងកាននាងនាងកានខ្ញុំផនម៉ូតូនេះខ្ញុំអត់ដាក់សម្រាប់ហ្នឹងអញ្ចឹងហ៎ខ្ញុំអត់ទិញទេគេអ្នកទិញឲ្យគេទិញទេទិញនេះខ្ញុំចូលទៅពុកគេទិញទីទិញទីបាទទិញទីហ្នឹងហើយមកឡើង4000ហ្នឹងហើយយក1គីឡូនេះ4000ហ្នឹង3000អញ្ចឹងយកកន្លះគីឡូនេះរ៉ាយកកន្លះហើយច្រើនពេកហូបអត់អស់ម
ប៉ុន្តែគេរកយកយកកន្លែងអូនេះបែរណាបែរហើយហើយទីហ្នឹងដាំខ្លួនឯងយាយម៉េចទីហ្នឹងដាំខ្លួនឯងចឹងធម្មជាតិធម្មជាតិចឹងធម្មជាតិមានស្រោចលិមុកអេអត់មានស្រោចអីទេដាក់តែអាចគូលដាក់តែអាចគូលទេដាំខ្លួនឯងធម្មជាតិហើយចឹងអត់ចេញឡើយដាក់លិមុកបានមានជាតិវិជេងណាដាក់លិមុកក្រោយបានមានជាតិវិជេងតែចឹងអត់មានជាតិវិជេងតាមនិយាយលេងចឹងគាត់ខ្លះគីឡូ2000តោះបងអើយយកស្អាយព័រមានហើយចាំមើលទៅថ្លៃថ្លៃជាងគេអើលក់ថ្លៃគេអញ្ចឹងហ៎ហ្នឹងហើយអូគេដឹងលក់ថ្លៃចាំមើលទៅព័រមានហើយកូនអើយអញ្ចឹងចូលហងមីហើយអញ្ចឹងមកទៅនេះដាក់កាមេរ៉ាហើយអញ្ចឹងហ៎តោះនេះដាក់ទៅហងមីបានហើយមិនលងណាដឹងទេណែមិនបើមិនផងទៀតណោះទូមឿនទេណាគីឡូមែនផងទៀតណោះម៉ែនេះ ra តើខាងនោះសួរមើលបងទៀងគីឡូមិនតែ3មិន4300ប្រហែល4300 10គ្រាប់4300ហើយមិនបានហើយមិនតម្លាយខុសគ្នាមិនអណ្ណណ្ណអមឡាមធ្វើរ៉ាសូមណាឡាយមិញនៅឡាយមិញ14000ហ្នឹងហើយទុងហ្នឹងចាំបងវិញជំនួសប៉ុណ្ណឹងអស់ហើយសាគេប៉ុណ្ណឹងហត់អីតាហត់យូរតិចណាគាត់ហ្នឹងសិនអើញ៉ាទាំងអស់ហ្នឹងសិនគាត់ញ៉ាប់ទៅលោអត់ទេឡាបោ
ចាត់ទៅនោះអត់ទេดีเหรอดีอ่ะดิยังมาเรียสมานดิบกดุ๋นดีอ่ะสมานน่ะดีลมมงมาก็ทําดีดีจังอ๋ออันนั้นสะอาดสะอาดนะจังอันเท่นี่จังสะอาดสะอาดเด้อไป1ประมาณคันเท่นะ5,000บ่5,000บ่าเรียล25เตะแปะเตะจังสะอาดเด้อเอ๊ะสะคันเท่นมันมันมวยมวยมัน5,000ขออ้าว5,000บ่าวๆหล่อติ๊งเปียได้តែជាក់ពាក់ដែរហ្នឹងណាល្អតិចពាក់ដែរ15,000ចាស់ស្អីគេនេះអូចាក់មួយល្អអត់មានខ្នើយទេណាមួយម៉ាក់ខ្នើយណាមាន3,000មាន1 6,000មានតាម3 10,000មួយណា30,000អញ្ចឹងហើយណាមួយ1,000ណាមួយ1,000អញ្ចឹងនេះណាពេញខ្នើយ3ហើយចាក់ឃើញគេអត់មានខ្នើយដែរចាប៉ះបាយហ្នឹងបាក់កាន់បាក់កាន់ទៅដាក់កាន់បាទចាអាវលួដល់បាក់កាន់បាក់កាន់ចាទៅចាអត់យកខោបានហើយបាទយ៉ាងមែនមែនលក់នោះនេះអញ្ចឹងឆ្លាតហ្នឹងគូអញ្ចឹងអូហើយមកពីខាងណាប៉ុន្តែមកលក់ដាក់អញ្ចឹងទៅហើយប្រហែលថ្ងៃតាម9ម៉ោង10រើទៅមកកន្លែងអញ្ចឹងតាមរោងចក្របោះដាក់ការរោងចក្រទៅរោងចក្រអូមកហើយប្រហែលថ្ងៃបានមកដល់នឹងវិញអញ្ចឹងមកវល់ជុំស្បមកចូលមើល
ញុំអត់ចាំខ្លួនឯងបងខ្វះឯងតែចិត្តកំពងឯង3000នេះយកតែទេនិយាយរួមយកចូលកៅហើយបាន1000ទេបាយដាដាមទេបង9ហ្នឹងឈុតលំពូអាឈុតថ្លៃ9ថ្លៃនេះលេងតតតណាស់រើបងតែ9ណាស់ឯងចាំតាមតើតាមនេះគាត់ត្រង់ទេហ្នឹងហ៎បាទចាំថ្ងៃក្រោយចាំផងចាំថ្ងៃក្រោយចាំផងថ្ងៃក្រោយចាំផងវាឡើងបានមិនបានតងគេខ្លះហ្មងមកក្រៅមកលេងដល់យ៉ាងណេះ5000អរគុណណាបងឡានតែចាំផងមើងងាកមុខនេះតែមើលនេះបងប្អូនណាបងប្អូននេះនាងចេះខ្មែរនាងចេះខ្មែរមកលក់នៅនេះហើយតាមិនសួរតាសួរនេះចេះថាខ្មែរមកត្រូវខ្មែរយូរហើយចាឥឡូវចេះខ្មែរហើយអាខ្នើយនោះអាថា310000នោះមានចុះថ្លៃតែមានចុះថ្លៃទេទេយ៉ាងតាម៉ានប៉ុណ្ណឹងតាម៉ានអាហ្នឹងខ្នើយចាស់ដែរខ្នើយថ្មីថ្មីម៉ៃសុនហ្មងអត់ចាស់ទូកាអាវទេអត់ទេចាខៀវហ្នឹងអាដូចអាក្រហមហ្នឹងដែរដូចគ្នាខុសតែពូគាត់ចង់បានប៉ុណ្ណាបានអញ្ចឹងម៉ាត់មកយាយ3500យក30000យកឥឡូវខ្ញុំមានតែប៉ុណ្ណឹងទេអស់ទៀតទេអូមកកណោយើយើយាយបាទចៃលុយគេអញ្ចឹងអនុពណ៌ខុសគ្នាបាទសំខាន់គាត់ឆ្លាញ់ពណ៌ណារើសបានតាមចិត្តអញ្ចឹងពួកមើលបានមកយើងមកបាន300ទេ3បាន400សុនសុនណាស់ណាឥឡូវចាក់ពណ៌មកឲ្យគាត់មើលតិចមកមកចាក់តិចគេអញថាបាទពេញទីអាគាត់ឡៃខោខ្ញុំគាត់ទៅមករោងចក្រដែរអីតូនព្រោះតែអត់ចង់រត់តែឆ្នាំតូនហ្នឹងតែរងអត់ចេះតើរួចតោះតាមតែស្មាតខ្ញុំច្រកមួយម៉ានអាវនេះ5000ហ្នឹងណា5000ទៀតយើងសំណុំមួយ300ទេចឹងក៏ថ្លៃជាងម្ល៉េះទៀតចឹងក៏អត់ថាមានក្រោះអូមើលកាប់ដើមទៅក្រោយមកឲ្យគាត់4000ណាស់ទេមកយាយហើយអឺម៉មអត់សំខាន់ណាស់ចំណាយអត់បានដល់ពណ៌ណាស់ម៉មលួយគាត់ហើយអូយម៉មនេះម៉មតែឯងអូលម៉មមកបាទរៀងទៅចឹងហ្នឹងយើងអត់មិនយើងទៀតនេះតែមកកែវគាត់នេះហ្នឹងខាងនេះគាត់ឲ្យខ្ញុំទៅតែ5000ហ្នឹង5000ចឹងបានមកយាយហើយយាយអត់ទៅ
ត្រូវណាខ្ញុំទូចពេកអត់ត្រូវខ្ញុំធំគាត់មានធំអត់ចាបាក់ឡោស្ទើណាពូនឹងទុំអត់ចាខ្ញុំអត់តាមមកយាយ40000តាមតែ30000ទៅមកយាយតាមយាយ40000ទៀតខុសតាមតាមទៀតចាំមើលកតតថ្លៃ40000ខ្ញុំនិយាយមក300ទេអូខ្ញុំញ៉ាយយាយវិញគាត់អត់មកវិញនឹងតមកមើល3500ហើយណា4 1300យក3ទៅមកមើល3000 10000 1500 3000 3000ណាតាមើលបងចំណាញ់ទៅហើយដើមបាន5000អត់កាត់ថ្លៃទេអោចឹងខ្ញុំកាត់ឥឡូវយើងតថ្លៃខ្នើយម្ដងព្រោះអីកាលមុនតថ្លៃខ្នើយយើងផ្សាយគេកាលមុនណាកាលយើងមិនតានចូលទេណាអូនអាហ្នឹងពេកទៅណាបងមែនបងហ្នឹងគេទៅណាអូនបងណាបងមកបងអត់បានទេបងមិនទីទីទីពូនឹងបាក់កំជួយទៅមួយអោះច្រកមកចោលហើយនឹងចោលហើយនឹងខំតោះនេះខ្ញុំដាក់នេះចូលវិញហ្នឹងហើយបងមកឲ្យសំតិអាចដាក់មកដែរយ៉ាងណា5000វិញអូលើកនេះណាអត់មានជួយអីថាទៅផ្លែដល់ទៅដល់ណាថាមកមកមានអាចបាទហើយចៃយកឯងម៉ាងផ្លែអត់ចៃយកពីផ្លែពីកផ្លែ20000ចឹងចឹងនោះខោស្អាតស្អាតណាស់នោះចឹងសាកខោខ្លួនម៉េចនេះ
យករឹងហើយឈឺនេះនេះបងកុំបងមកយាយខ្ញុំចំណាញ់មួយ300ហ្នឹងហើយហ៎ជិះមក10000លក់មួយយ៉ាងតមកខ្លួនតែ10000រឿងតែមិនត្រឡប់មកញ៉ែយករូបមួយពាន់ដល់ណាដាក់ជើងស្អាតបាទបាទយកទៅយកណាទៅអូយតែត្រង់យកណាស់អ្នកលោកចេះប្រើពាក្យអរគុណណាស់អរគុណយេអើថាមួយមើលអីអីលោកនិយាយមិនអាចចិត្តថាយកហ្នឹងអីបាទ4គេយកប៉ុន្មាន4យក3ហ្មងយក3ហ៎គេអត់ចោះថ្លៃឥឡូវគេឲ្យម៉ាក10000អត់ចាប់ថ្លៃ10000គត់ហ៎គេអត់ចោះឲ្យចឹងចឹងចំណាំ1300ណាមកយាយស្មើយើងដាក់មកមុខទៅមុខទៅកាយយួនយាយអត់ធ្វើចាំនំចងនេះដាក់នេះបាត់អស់ដាក់យួរអត់អស់កងហើយកងចាំនំចងឲ្យជំនាញមកចងឲ្យអានមកចាំចាំរួចហើយទៀតនៅដល់ណាអូដើរទៅហ៎កងអឺអាក្រោមទៀតមើល30000ៀបណា5000ៀបពណ៌ស្អាតរាក់ខៀវ1នោះនោះនោះមកម៉ែគាត់រើសពោះខ្ញុំនំដោឲ្យមករើសពោះសម្លាញ់ពោះណាកាកលាណាអីស្មាខ្ញុំឲ្យវិញនឹងតាណាបងតបាយណាណារើសពោះតាមខ្ញុំគ្នានឹងយកតែមួយទេកោកនេះអានេះស្អាតនេះអានេះមួយនេះពណ៌នេះហ្នឹងហើយ
អែនោះពណ៌នោះមួយនោះអានោះអាក្រោមហ្នឹងហ្នឹងស្អាតហ្នឹងណាណែនេះមួយទៀតនេះបាទអញ្ចឹងយកពណ៌នេះហេពណ៌នេះពណ៌ហ្នឹងមានក្រហមយកពណ៌នេះចំបើនេះមួយបីអាឡឹងបីហ្នឹងពណ៌នោះមានរូបបាទពណ៌ហ្នឹងមានរូបហ្នឹង6,500អូអាហ្នឹងគេអត់លក់ហេប៉ាន់ខុសគ្នារឹបដូចគេមើលទៅរឹបមិនចောင်းមិនកាន់យួរស្រួលតែប៉ុណ្ណឹងចាពួកយ៉ាងហ្នឹងខ្សែយួរដៃអស់ញ៉ាំមួយហើយប្រដៃពុនហ្នឹងហ៎អូប៉ុនចរូន1ហ៎អឺប៉ុនបកើតនៅឆ្លៀតនៅឆ្លៀតរពើងដែរណាបងយ៉ាតោអរគុណចាណាទៅបាទ